อมคือกีฬากอซิวสงเหมิงอายุ28ឆ្នាំកពស់172ទម្ងន់80គីឡូជាកីឡាករមានស្រុកកំណើតនៅភូមិស្វាជួរឃុំកោះខែលស្រុកស្អាងខេត្តកណ្ដាលបង្កក្រហមឆ្លងកាត់សង្វៀនប្រកួត14ដង10ដងឈ្នះ4ដងចាញ់សំបីតែស្មើម្ដងក៏គ្មានព្រោះគូប្រកួតសន្លប់នៅលើសង្វៀន9ដងប្រកួតចុងក្រោយជាមួយអេចន្ទ្រាឈ្នះអេចន្ទ្រាដែលសន្លប់នៅក្នុងទឹកទី2កំពុងថ្វាយបង្គំគ្រូតាមរបៀបព្រមមក4កូនសិស្សរបស់លោកគ្រូជ័យណារាជាកីឡាករមកពីក្លឹបអ្នកគរេចមានជ័យរីឯប្រវត្តិសង្ខេបរបស់កីឡាបង្គោលខៀវបាត់មុខពីសង្វៀនអស់រយៈពេល75ឆ្នាំទៅហើយជាកីឡាករមានឈ្មោះថាសិទ្ធរាជសីពីមុនឈ្មោះរបស់គេថាទូរាជសីមានវ័យចាស់ជ្រាបន្តិចទៅហើយ28ឆ្នាំកំពុង 1.68 ស្ថិតនៅទម្ងន់80គីឡូដូចគ្នានៅភូមិវត្តចាស់ឃុំបាត់ដំបងប្រែកដំបងស្រុកមុខកពូខេត្តកណ្ដាល61ដងឆ្លងកាត់សង្វៀនប្រកួត40ដងឈ្នះ23ដង20ដងចាញ់ស្មើម្ដងផ្ដួលគូប្រកួតសន្លប់8ដងអស់ចាប់បំផុតប្រកួតចុងក្រោយជាមួយនឹងអ្នកប្រដាល់អែមវតាផ្ដួលអែមវតាឲ្យសន្លប់នៅក្នុងទីនេះមិនគួរឲ្យជឿទេលោកអើយចក្រមត្រៀមប្រងព្រៀបប្រកួតគូពិសេសទី1ទឹកទី1អើបងបងប្អូនទស្សនិកជនរាជាឋានបាទតាមដានទស្សនាការប្រកួតក្នុងគូពិសេសគូទី1រវាងកីឡាករសៀវសុកមេងជាមួយនឹងសិទ្ធរាជសីសិទ្ធរាជសីបង្គោលគៀពីមុនឈ្មោះថាទូរាជសីខ្ញុំគិតថាទូរាជសីនេះវ័យមួយនឹងឯវថានេះបាទស្នេហ៍មិនឆ្នាំបច្ចេកទេសទេឆ្នាំសំណាងទេប្រាហិសុយទេបាទចុះបច្ចេកទេសវេលាគេបានបច្ចេកទេសបឿធម្មតារាជសីមួយយកយកគៀពីចាន់រតនា3អូយចាន់រតនានេះមានបាច់កណ្ដាលណាទូរាជសីអរទេបាទស្នេហ៍វ័យមិនជឿសោកចិត្តដួលលើសងមានហើយក៏ដួលគូប្រកួតសន្លប់ចាស់ដល់ណាលើសងមានឌឺ9ចាប់ដើមចាប់ដើមប្រកួតសិទ្ធដូចគ្នាដូចបានជម្រាបជូនក្នុងប្រវត្តិរូបសង្ខេបហើយឆ្នាំសាររាជសីកាលពី4ឆ្នាំមុនដិតល្អណាបាទឥឡូវយើងលុបទីហើយវាយពេកទៅលៀបលៀបពេកចោលពេកក្បាលពោះដល់ហើយកីឡាករនេះ80គីឡូហើយអធិស្ឋានដល់បងប្អូនទូរទស្សន៍អ្នកជនមកកំរិះគុណអីណាបាទកីឡាករប្រដាល់មិនក៏ក្បាលពោះធំធំហ៎ទៅធ្វើម៉េចបើអ្នកប្រដាល់លោឡើងក្បាលពោះដែរអូសូមម្ដាយរបស់រាជសីរាជសីខៀវអាយស៊ីមេងបង្គោលក្រហមកូនកាត់ចិនណានៅស្អាងបើស៊ីមេងអ្ហាមែនមកគាត់ដូចចិនម្នាក់ទូចទូចបាទដល់ភ្នែកមិនសង្ស័យចិននៅស្រុកស្អាងខែកដាយនេះអោមួយសោស្គូមួយខ្មៅលងឹតតែម្ដងមកហើយយ៉ាកែងឆ្វេងរបស់ស៊ីមេងស៊ីមេងបោះជើងឆ្វេងដើរចូលបន្តរាជសីបាទសិទ្ធរាជសីពីមុនគេថាធ្វើឲ្យសងវារបស់សឺបយ័នរង្គើម្ដងហើយមែនរង្គើទេគឺរង្គើល្បីល្បាញមែនទេដោយសារតែក្បាច់គុណពិសេសរបស់គេពិសេសនោះគេថាក្បាច់នៀកដើរចូលណាបាច់ខ្លាំងពិសេសនេះគេនេះរាជសីផ្ដួលសិមាសន្លប់មិនមែនជាការសំណាងទេក្នុងការប្រកួតជាមួយអែវថានេះគេថាក្បាច់នេះបច្ចេកទេសល្អបាទយើងហ៎បើថាមែនទេបើថាសន្លប់សិមេងដែរណាមែនក្បាច់គេនេះគឺប្រចាំតកូលនេះរបស់អាចទទួលស្គាល់បានបាទទទួលស្គាល់បានតរិទ្ធទី1បាទថ្ងៃនេះយើងមានគូមិត្តភាពអន្តរជាតិ2គូគឺឯបុធីប្រកួតជាមួយនឹងកីឡាករណុកឡេកបាទអូយទស្សនាមកជើងសិនស៊ឺមេងមកជើងរបស់ស៊ឺមេងនេះអាវេរបស់រាជសីវិញរាជឆ្វេងរបស់ស៊ឺមេងនេះស្តាំចូលអូយក្រសេឆ្វេងហើយយ៉ាស៊ឺមេងអូយមកស្តាំចូលសងរបស់រាជសីអេពួកខ្ញុំពួកពួកវាយរត់ឈឺទេអាយ៉ាកាយដូកាយមរេរបស់រាជសីតតឆ្វេងបាទឆ្វេងរបស់សេមេងសុងមេងណាអូរុញចង្គង់ឆ្វេងចាប់ទឹកទី1ក្បាលពោះអ្នកឲ្យទឹកឡើងក្បាលពោះមកចង្គង់ផ្ទះក្បាលបាទអត់ចង់សោះទី1អាប្រដងទៀតទឹកទី2ទឹកកាហ្វេគូរិះឲ្យស្អីវិញប្រហែលនេះមើលអាយ៉ាអូយចូលមកដល់លេងយកជំនះរកបាទអូចាំដូចស៊ូមូមកយេនេះបាទស៊ូមូអត់មានកងទេហើយយ៉ាចង្គង់របស់
សុំបកគូនេះហាក់បីដូចជាមិនព្រឺញញើតអីតិចទេមិនភ័យទេមែនទេតែដល់ភ័យបកគូក្ហមហ្នឹងអត់ភ័យនោះណៃមួយណាអូបកគូក្ហមឲ្យបាត់ភ្នែកនេះអូជង្គង់អូអញ្ញាកណាចូលចាំចង់តន់បាទការបកគូនេះមិនសិនដាក់អញ្ញាកណាខឹមទៅជិះចាំបាត់ភ្នែកអូកាយរបស់រួចយសៃឆ្វេងសោរបស់សុកមេងអូហូយកាត់ចូលរបស់សុកមេងអូអត់មានបញ្ហាឯកាលានេះលោបរមលេអូអូអូយដាក់កាយចង្គង់កាយកាយចង្គង់អត់អីទៀតកាយវិញនេះមកជឿរបស់សុកមេងអូរលទៅមុខនេះដែរអាយអើយអើយសំមួយចង់ភ័យវាយមិនចេះឈឺអូកុំផាត់ញ៉ាំមើលញ៉ាំកណ្ដាលកុំផាត់មើលវេណាណៃម្ដងអស់ប្រហែលលុយអស់ប្រហែលលុយអូអើយសំមួយចាំភ័យភ័យអើយភ័យភ័យអើយเน๊ะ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 สนามเพชรโอ้ยโอ้ยพร้อมรถไหนโอ้ยโอ้ยโอ้ยมันเมจิกาใจนอนนี่ปัจจัยกันเทศศาสตร์เดี๋ยวไอ้มึงไหนเนี่ยมึงไหนนะไหนนะนี่ไหนนะឡើងជង្គង់ប្រអអកែងអសំមេងអូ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 អើយ៉ាងណារាប់មួយណារាប់មួយសូនពីរនេះមិនហៅនឹងមួយហ្នឹងកម្លាំងឯង5 6 7 8អាយចាំមើលបែរគេស្អីឈ្នះហាចាំមើលគេចេញស្ដាយអូចូលទៀតហើយរីចស្អីគាត់ជង្គង់រីស្អីឌួលដល់គ្នាចប់ទឹកចប់ទឹកទី2អរគុណដល់ពេទ្យសច្ចៈបើកម្លាំងខារម៉ៅអ្នកតស៊ូដ៏អស្ចារ្យគូពិសេសទី1ទឹកទី3ខារម៉ៅមានវីតាមីន B12 និង B6 ជំនួយស្មារតីបាសាបជាតិសម្ងជំនួយខួរក្បាលជំនួយភ្នែកបើកបរប្រកបដោយសុខភាពមិនងងុយគេងហើយមានរង្វាន់ម៉ូតូ500គ្រឿងលុយសុទ្ធ1000រង្វាន់ខារម៉ៅអ្នកតស៊ូដ៏អស្ចារ្យបាទគូនេះពិបាកអធិប្បាយទេអូបងប្អូនយើងកណាហោពេករីកសៃទុកជាមេមិនបានទីគឺយ៉ាប់ហើយបាទអាយមើលទៀតបន្តទៀតទឹកទី3ហើយអេបាទបាច់គេនៅរេរមនេះណាចាអូយកាយលើទៅគេវាយចិត្តដួលហ្នឹងហេមិនគេវាយខ្ញុំដួលខ្ញុំលើជើងហ៎អូអង្គុយទៅហើយសុងមេងអាគេសុងមេងហ៎សុងមេងងើបឡើងចង់ពវេបបាងើបឡើងមែនលើឡើងបច្ចេកទេសអូអារីយ៉ាសៃវាយល្អណាស់ថ្ងៃនេះអូចូលហើយចូលស៊ុបទៀតហ៎យ៉ាប់ទៅមួយតាចូលដល់មុខទៀតវាចាំដល់ខ្លួនវិញរបស់សុកមេងអាយ៉ាទៅហ៎កំដាប់ដៃថ្មទៅហើយរបស់រិទ្ធសីអូរបស់សុកមេងដូរទៅហ៎ដូរគ្នាដូរហ៎ឆ្វេងស្ដាំទៅអើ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 អូយចេះគុំក្នុងមកនេះណាអឺចេះគុំអត់ទៅរួមបណ្ដាអើយពីបីអាយ៉ាហើយចាជង្គង់មិនចាំស្អល់ហើយណានេះអាចស្លាប់ហើយបលែងໄວទៀតណាអេគីឡូ80ហើយស្លាប់ដល់ល្អប៉ុណ្ណានេះវាយអត់9អូអស់ចាំមែនទួយរីស័យសូមសរសើរបងអើយបាទនេះមិនមែនជាការហេងសួយទេអរិយសិរឡាថាខ្ញុំរឡាត់ឲ្យបងអូនយើងមើលរឡាត់មួយមើលអ
โอ้เธอมันดังภาษาปีใบทักนี่รีไซด์เธอมันดังนะมาอาบริยาไม่เอากำลังเลยสมซาไม่เด่นมาจากครั้งทรงเหมิงทรงเหมิงนะสมโตพังมองทำลายบังกอกฮิลกีฬากอสต์ริจเซย์ชนะกีฬากอบังกอกกระห้องได้กีฬากอบังกอกกระห้องต่อปังการประกวดในขนมตักตีใบ